ចោថ្ងៃនេះគឺយើងមកបេស플레이 story នៅចំការទី2ចਾចង់ដឹងថា플레이ពីចំការទី1យ៉ាងម៉េចដែរចានៅទីនេះគេដាំមាន5ពូចចាមើលផ្លែគេណែឡង់ល្អល្អអញ្ចឹងចានេះគឺជាផ្លែดำដៃឲ្យបងប្អូនរាប់មើលមើលតាមមកចកោមនឹងមានប្រហែលផ្លែចាហើយផ្លែខ្លះទៅក៏ធំធំតាមពូចរបស់គេហើយរសជាតិក៏ដូចជាសបកសបល់ខាងក្រៅនឹងក៏ខុសគ្នាដែរបងប្អូន ចា៎ជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំលក្ខណាអញ្ជើញបងប្អូនមកលេងប្រទេសជប៉ុនជាមួយគ្នាចា៎ចាំនាងខ្ញុំបង្ហាញក្រូចនៅទីនេះចា៎គេមានដាំក្រូចดำអីដែរមានក្រូចគិញកាំងទៀតបងប្អូនចា៎ខ្លាច់បងប្អូនភ្លេចមុខក៏ឆ្លៀតបង្ហាញមុខបន្តិចទៅចា៎ហើយថ្ងៃនេះគឺសបាយចិត្តផ្ល ্লাই ពីរធម្មតាចាំមកញ៉ាំនឹងគឺជាមួយនឹងផ្លែផ្លែយើងចា៎ដែលបងស្រីគាត់អញ្ជើញមកលេងជប៉ុនទាំងគ្រួសារតែម្ដង ចាស់យើងណាត់ថ្ងៃគ្នាមកញ៉ាំជាមួយគ្នាតែម្ដងបងប្អូនចាស់សបាយផ្លេចមានអារម្មណ៍ថាកក់ក្ដៅមែនតேននៅពេលដែលបានមានផ្កាផ្កាយើងមកញ៉ាំជាមួយគ្នាអញ្ចឹងចាស់នៅកន្លែងចំការ story នេះគេឲ្យឈ្មោះថា Tanzanomori ចាស់ស្ថិតនៅតំបន់ទេសចរណ៍មួយកន្លែងចាស់នៅក្បែរក្បែរផ្ទះនាងខ្ញុំដែរហើយមានមនុស្សមកច្រើនតែថ្ងៃនេះគឺព្រ្លៀងបងប្អូនចាស់មកដល់ព្រ្លៀងគឺយើងទៅបងលុយចាស់នៅទីនេះគឺយើងអត់បងលុយតាម internet ຕົកមុនទេ ចាស់គឺយើងគ្រាន់តែ book តាម internet មុន4 5ថ្ងៃអញ្ចឹងណាបងប្អូនចាហើយថ្ងៃនេះគឺយើងមានចំនួនគ្នា11នាក់ចាស់ក្មេងៗ3នាក់ក្នុងចំណោមនឹងចាស់ក្មេងៗគឺចំណាយអស់ប្រាក់ប្រហែលជា8ដុល្លារនៅក្នុងមួយនាក់ចាស់ញ៉ាំកន្លះម៉ោងទាំងអស់គ្នាបងប្អូនចាចូលជាមួយគ្នាតែម្ដងហើយสําหรับមនុស្សចាស់មកញ៉ាំនៅទីនេះគឺអស់មួយនាក់ប្រហែលជា17ដុល្លារ ចាំបញ្ញាំនៅចំការទី1គឺយើងចំណាយពេល45នាទីហើយនៅក្នុងម្នាក់អស់ប្រហែលជា23ដុល្លារចា៎ចាំមើលបងប្អូនពេញចិត្តចំការមួយណាជាងគេអាចទស្សនានៅក្នុងវីដេអូនេះទាំងអស់គ្នាចា៎ថ្ងៃនេះគឺមានផ្្លៀងនៅខាងក្រៅហើយយើងចូលមកដល់ខាងក្នុងនេះក៏រៀងនៅតិចដែរបងប្អូនចា៎ជាធម្មតាគឺគេបางមិនកំដៅឲ្យ strawberry នឹងទៀតចាំមកដល់ផ្្លៀងគឺថាយើងបេះផ្្លួតែម្ដងឆ្ងាញ់ណាស់បងប្អូនអើយចា៎ឡើងតំនងហ្មងមាត់ តែ플레이스តលរីនៅទីនេះគឺមានរសជាតិផ្អែមឆ្ងាញ់ហើយមានទំហំធំធំចាគេដាំដាក់នៅលើធ្នើអញ្ចឹងគឺវាអត់មានផ្លាក់ដីទេចាស្អាតយើងបេះមកអាចញ៉ាំភ្លាមបានតែម្ដងចាអត់បាច់លាងទឹកអីទេបងប្អូនចាបេះផ្លែញាត់ម៉ត់ភ្លឹបតែម្ដងចាគាត់ថាអូយឆ្ងាញ់ដល់ហើយឡើងពេញចិត្តចាចាចាំនឹងខ្ញុំដាក់រូបបង្ហាញជូនថាពូជ story មួយណាឈ្មោះអីចារូបរៀងវាយ៉ាងមិនដាច់ខុសគ្នារបៀបមិនចាផ្លែ story មើលមកផ្លែទៅគឺសរៀងគ្នាខ្លាំង តាមពតទៅពណ៌សបុលសបុតរបស់វានឹងហើយនឹងសាច់ខាងក្នុងក៏ខុសគ្នាដែរចាពូជមួយជួរនេះគេឲ្យឈ្មោះថាអគីហិមេចាពូជផ្លែスト ਬ ឺរីអគីហិមេនេះគឺរូបរាងទៅវិញខុសគេហើយសាច់វាទន់ជាងគេចាហើយសបុលជាតិទឹកក៏ដូចជាជាតិជូរតិចចំណែកឲ្យជាតិផ្អែមគឺផ្អែមខ្លាំងចាចាពូជនេះគឺនាងខ្ញុំចូលចិត្តចាវាមានរសជាតិផ្អែមហើយផ្លែរបស់វាអត់សូវធំខ្លាំងទេបងប្អូនចាគ្រាន់តែបានវែងមកអញ្ចឹងចាផ្លែពីគេពីឯងតែម្ដងហើយជកោមជកោមច្រើនមែន ចាបងប្អូនចាំរាប់ទាំងអស់គ្នានៅក្នុងមច្កោមនឹងមានប្រមាណផ្លែចាផ្លែដើមដៃយើងឃើញនៅទាំងអស់អញ្ចឹងចាដើរមកខាងក្នុងនេះចាម្ជួរនឹងគឺមានក្លិនក្អូបផ្លែストរីតែម្ដងចាគឺមានពូជមួយដែលគេឲ្យឈ្មោះថាក្កយមីណូរីចាវាមូលត្រលន់ត្រលន់ហើយមានរូបរាងដូចជាបេះដងអញ្ចឹងចាផ្លែវានឹងក៏ thơm ដែរចានៅក្នុងមួយផ្លែគឺមានទម្ងន់18ក្រាមហើយសំបកស្បែករបស់វានឹងចាមានពណ៌ក្រហមហើយសាច់ខាងក្នុងវាមានក្លិនក្អូបឈ្ងុយ ចាមានចិត្តផ្អែមក៏ដូចជាចិត្តជូរបន្តិចបន្តិចចាល្មមឆ្ងាញ់តែម្ដងញ៉ាំហើយជក់មួនដល់បងប្អូនចាំមើលរូបរាងគេឡើងដូចបេះដូងប៉៉៉ងប៉៉ងអញ្ចឹងណាហើយស្វាមីនឹងខ្ញុំក៏ញ៉ាំអស់ប្រហែលជា40ផ្លែទៅ50ផ្លែចាសម្រាប់នឹងខ្ញុំនឹងគឺញ៉ាំអស់ប្រហែលជា20ផ្លែអីចាគឺតើនៅត្រឹមនឹងតែម្ដងហ្នឹងបងប្អូនអត់ទៅមុខរួចទេចានេះយើងបេះដាក់ក தொ នឹងមកស្រួលញ៉ាំបងប្អូន ចាំហើយសម្ដងរបស់វានឹងគឺយើងបេះដាក់នៅក្នុងកតោនឹងវិញចាពេលវាពេញគឺយើងដើរយកទៅចាក់ចាល់ទៅហើយនាងខ្ញុំដើរបេះញ៉ាំមួយមួយដែរបងប្អូនចាសាច់គេ lang លឿងខាងក្នុងអញ្ចឹងចាផ្លែ strawberry ទាំងអស់គឺសាច់ខាងក្នុងអត់ដូចគ្នាទេចាខ្លះទៅហាប់ណែនខ្លះទៅពណ៌រៀងលឿងខ្លះទៅពណ៌រៀងសហើយខ្លះទៅក៏ពណ៌រៀងក្រហមដល់ខាងក្នុងបងប្អូនចាគេដាំដាក់លឺធ្នើនឹងជាជួវែងទៅអញ្ចឹងទៅហើយគេបើកយកយើងញ៉ាំប្រាំមួយជួ ហើយយើងអត់អាចតែញ៉ាំកលែងលឺពីនឹងបានទេព្រោះអីគេຕົកឲ្យអ្នកដែលមកក្រៅចាស់ខាងនេះគេឲ្យឈ្មោះថាអ៊ូស៊ីបេរីចាស់ពុជនឹងរៀងទ្វែងមូលប៉ោងអញ្ចឹងហ្នឹងបងប្អូនចាស់ផ្លែខ្លះទៅគឺរៀងធំបន្តិចហើយសបករបស់វានឹងគឺភ្លឺភ្លឺចាំងចាំងចាស់សាច់វាគឺក្រហមដល់ខាងក្នុងតែម្ដងចាស់រសជាតិផ្អែមឆ្ងាញ់ឡើងក្អូបបងប្អូនចាស់យើងឈោកលែងនឹងគឺក្អូបឈ្ងុយផ្លែストឺរីតែម្ដង ចាសសម្រាប់ពូជអ៊ុយស៊ីប៊េរីគឺសាច់វារៀងរឹងជាងគេបន្តិចអញ្ចឹងសម្រាប់ការដកកញ្ជួនផ្លូវឆ្ងាយគឺវាអត់ងាយប៉លទេបងប្អូនចាអាចទឹកយកតលក់កន្លែងឆ្ងាយឆ្ងាយបានណាចាគឺមានមនុស្សចូលនៅក្នុងរោងច្រើនដែរបងប្អូនចាអ្នកខ្លះឆោអ្នកខ្លះអង្គុយហើយយើងឆោឃ្លាតឆ្ងាយពីគ្នាបន្តិចចាកាលពីឆ្នាំទៅគឺពាកផ្លាស្ទិកចាបាំងហើយយើងញ៉ាំអញ្ចឹងណាចាមកកន្លែងនេះគេធ្វើអញ្ចឹងប៉ុន្តែឆ្នាំនេះគឺអត់មានពាកអីទេទេចា ចាំមុននឹងចូលមកហ្នឹងគឺយើងលាងដៃនឹងអាកុលស្អាតឲ្យបងប្អូនចាហើយយើងបេះផ្លែមួយណាគឺបេះតែផ្លែមួយនឹងញ៉ាំទៅគុំដើរប៉ះគ្រប់ផ្លែណាបងប្អូនព្រោះអីនឹងមានគេមកបេះក្រោយយើងទៀតចាចាពូជទី4គេឲ្យឈ្មោះថាយុតស៊ូបូស៊ីវាមានរូបរាងមូលហើយសាច់របស់វានឹងផ្លឺក្រហមស្អាត ហើយវាមិនរឹងពេកក៏ដូចជាមិនជ្រាយពេកដែរហើយវាផ្អែមខ្លាំងចាហើយវាមានរសជាតិជូរល្មមតិចតិចនៅក្នុងនឹងដូចគ្នាចាដល់សោះតើវាមានរូបរាងស្អាតដូចពីរ៉ាមីតអញ្ចឹងហើយគេចូលចិត្តយកវាទៅតាំងនៅលើនំខេកចឹងធ្វើបង្អែមធ្វើអីអញ្ចឹងណាបងប្អូនខាងនេះគេឲ្យឈ្មោះថាបេនីហូប៉េចាពូជបេនីហូប៉េគឺវាមានរូបរាងមូលត្រវែងធំសម្បកវាក្រហមស្រស់ចាភ្លឺថ្លាហើយសាច់របស់វានឹង ចាស់ខាងក្នុងគឺក្រហមប្រឹងប្រឹងដល់ស្នោកដាលតែម្ដងចានៅពេលដែលវាទុំខ្លាំងនឹងគឺមានក្លិនក្អូបឈ្ងុយឈ្ងប់តែម្ដងបងប្អូនចាកាន់តែទុំគឺកាន់តែផ្អែមខ្លាំងចាហើយក៏មានជាតិជូរនៅក្នុងនឹងតិចតិចដែរចាហើយយើងអាចសប្បាយញ៉ាំជាមួយនឹងរសជាតិផ្អែមហើយមានជូរតិចតិចអញ្ចឹងណាបងប្អូនចាគឺឆ្ងាញ់មួយបែបញ៉ាំជក់មាត់តែម្ដងចានិយាយទៅផ្លែវាធំធំចាឃើញហើយគឺចង់បេះតែម្ដងបងប្អូន ចាសសរុបទាំងអស់គឺសត្វតាពូច story ផ្អែមឆ្ងាញ់របស់ជប៉ុនចាពូចជំរឺដែលជប៉ុនផលិតឡើងណាបងប្អូនបន្តែគ្រាប់ story គឺគេហាមប្រាមមិនអោយលក់ទៅក្រៅប្រទេសទេបើមិនជិយើងលក់គឺខុសច្បាប់ចាគេចាប់ណាបងប្អូនចាគឺយើងមិនអាចលក់ចេញទេបន្តែអាចទិញផ្លាយយកទៅញ៉ាំបានចានៅទីនេះគឺគេដຳដាក់ជីដើម្បីឲ្យវិមានរសជាតិផ្អែមឆ្ងាញ់បំផាយបងប្អូនចាបើមិនជចង់សាកល្បងដាក់អាចកុំអងពីពេកមើលលើឌីតូខ្យល់របស់នេះខ្ញុំក៏បានដែរ ចាបងប្អូនដល់សាកមើលថាផ្អែមឬក៏យ៉ាងណាដែរចាំប្រាប់នាងខ្ញុំផងចាចាឥឡូវគឺយើងដលពេលមកថែមទឹកដោះគោទៀតហើយហើយទឹកដោះគោនឹងគឺថាដាច់តែម្ដងបងប្អូនឲ្យទៅពេលចុងមកនឹងគឺម្នាក់ម្នាក់នោមគ្នាទៅចាក់ទឹកដោះគោហើយចាប់ព្រោះអីចាប់ដើមតលន់ចាំសបាយញ៉ាំណាស់ហើយនេះស្វាមីនាងខ្ញុំក៏ច្លក់ចាគាត់ថាអូលង់ខ្ទិះតែម្ដង ចានញ៉ាំបណ្ដាលនឹងគ្នាជចេកគ្នាលេងចាងសੌចសបាយអញ្ចឹងទៅហើយយើងញោមគ្នាថតរូបណាបងប្អូនប៉ុន្តែ30នាទីគឺលឿនមែនតើចាងតต้องមកផ្លែទេហើយញ៉ាំញ៉ាំនឹងគេចាប់ដើមចេញទៅវិញចាហើយយើងក៏ប្រញាប់ញ៉ាំបើហើយទៅសល់តែប្រមាណនាទីចុងក្រោយទេឥឡូវយើងចាប់ដើមមកចលក់ទៅដោះគោម្ដងចាចលក់ជ្រុលបងប្អូនហើយចាទុកអស់វាហួយអស់សិនណាចានេះអំបិលមកពីខួបបងប្អូនចាអូយល្បីដល់ខាងនេះខ្ញុំតែម្ដងហើយ ចាយើងអាចយកមកចលក់ជាមួយនឹងផ្លែストឺរីរៀងស្ទើស្ទើចានេះស្ព័មវិញខ្ញុំក៏ភ្លក់បាហានជូនណាចាក៏ថាអីគេប្រកាយធ្វើអំបិលម្ទេសបောက်គេចាឆ្ងាញ់ចាមកអាពីរខូបបើសិនជាបានញ៉ាំជាមួយគ្នាມັນដឹងជាសុបាយយ៉ាងណាទេមើលនេះអំបិលណាតំណងមែនទេចាណាត់គ្នាម្ដងម្ដងហ្នឹងគឺថាខ្វៀងគ្នារហូតបងប្អូនម្នាក់ទៅបែកខាងនេះម្នាក់ទៀតទៅបែកខាងនោះចាត gom តបានជុំគ្នាហ្នឹងមួយឆ្នាំវិលជុំហើយ បានដែរអត់អីទេストベリーនេះគឺនៅដល់ខែ4ចាអាចមកញ៉ាំពេលណាក៏បានដែរមកអពីខូបអាចមកលេងបានណាចានេះក្រុមគ្រួសាររបស់បងស្រីចាគាត់មកទាំងអស់គ្នាតែម្ដងហើយនេះកូនប្រុសរបស់គាត់ចាគេបាយបាយណាចាខ្ជួនមែនតើចេះគួសមណាហើយនេះយើងចេញមកគឺភ្លៀងចឹងឯងបងប្អូនចាដើរទៅឡានម្នាក់ម្នាក់គឺថាតិចទៀតមែនតើហើយយើងឆ្លៀតទៅមើលក្រូចបន្តិចចាប់ផ្លែក្រូចនេះគឺរស់ជាតិជូរទេបងប្អូនចាមិនមែនជាក្រូចផ្អែមទេ ហើយគេดำអញ្ចឹងលម្អចាស្អាតមែនតេនហើយផ្លែច្រើនទៀតចាផ្លែច្រើនរាល់ឆ្នាំតែម្ដងចាមើលឃើញហើយគឺថាតំណងមែនតេនប៉ុន្តែគឺយើងអត់អាចបេះអីបានណាបងប្អូននៅជប៉ុនគេអត់ទំនាប់បេះរបស់គ្នាទេចាគេดำទុកចោលអញ្ចឹងអត់មានបាត់អីទេចាក្រូចគិងកាំងក៏មានដែរគេดำលម្អដូចគ្នាហើយគេអាចបេះទៅលក់ទីផ្សារបានណាចាក្រូចគិងកាំងគឺគ្នាញ៉ាំសបករបស់វា ហើយក្រកិងកាំងកាំងនឹងតូចៗទៅបងប្អូនសាច់ខាងក្នុងវាជូប៉ុន្តែសំបកខាងក្រៅរបស់វានឹងឈ្ងុយឈ្ងុយផ្អែមផ្អែមចា៎ហើយនំគ្នាឈោគួយគុណផ្កាសេសិនកាបន្តិចតើចាពណ៌ឡើងផ្កាឈូកស្អាតមែនទែនហើយផ្កាឡើងពេញដ้ามបងប្អូនចាឃើញហើយគឺថាឡើងស្រស់ស្អាតតែម្ដងចាលើនេះវីដេអូរបស់នាងខ្ញុំក៏ដល់ទីបញ្ចប់ហើយអរគុណច្រើនសម្រាប់ការទស្សនាក៏ដូចជាខមមិនល្អៗរបស់បងប្អូនចាយើងជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាបាយបាយ